រពជំរាបសួររបស់បងប្អូនមហាជនខ្មែរទាំងអស់ស្ពីរ៉ូ1គីឡូ100 2គីឡូថែមកន្លះគីឡូអ្នកលក់គឺច្រើនតែជាវពី5គីឡូ10គីឡូ20គីឡូរហូតទៅផ្ដាច់ខេត50គីឡូផ្ដាច់ប្រទេស1តោន1000គីឡូផ្លូវច្បាប់គឺមានពេញទាំងអស់ហ្នឹងអញ្ចឹងកុំបថុយណាកុំបថុយទៅនាំអីវ៉ាន់ពីក្រៅប្រទេសណាប្រយ័ត្នតាក់ទងជាមួយនឹងការដឹកជញ្ជូនការវេលុយក៏ដូចជាយកមកយើងអត់មានច្បាប់នឹងបើបងប្អូនចង់រត់ច្បាប់បងប្អូនកាន់រាប់ម៉ឺនដុល្លារមកធ្វើណាតាងារជាប់ងៀងបងពុនហោទៀតអញ្ចឹងបន្ទុកនេះលោកគ្រូជាម្ចាស់រោងចក្រគឺលោកគ្រូវាពេញទាំងអស់ហើយចំណាយរួចអស់អញ្ចឹងមហាជនគ្រប់គ្រងកាន់តែខ្លាំងរោងចក្រផលិតទាំង 5,000 ទាំង 10,000 នេះនឹងធ្វើឲ្យតម្លៃកាន់តែល្អកាន់តែល្អទាំងអ្នកប្រើទាំងអ្នកលក់ចំណេញដោយសារទិញផ្ទាល់ direct មួយរោងចក្រហើយភាពកក់ក្ដៅគឺទិញផ្ទាល់គុណភាពដើម direct តម្លៃដើមចេញពីរោងចក្រនេះជាអ្វីដែលជាសារដល់មហាជនខ្មែរឲ្យជ្រាបអញ្ចឹងទាំង 5,000 ទាំង 10,000 គឺយើងមានគ្រប់មុខទាំងអស់ហើយតម្លៃពិសេសណាស់នឹងចង់បានប្រភេទអីក៏យើងមានណាស់នឹងដូច្នេះតម្លៃគឺមហាពិសេសពិសេសខ្លាំងមែនតើនឹងច្បាប់គឺមានពេញហើយបងប្អូនឆាតមកណានឹងទាំងអ្នកប្រើទាំងអ្នកចង់លក់បន្តហើយលោកគ្រូឲ្យយុទ្ធសាស្ត្រថាត្រូវបង្កើតហាងឈ្មោះខ្លួនឯងអស់តែ90ដុល្លារទេហើយ page Facebook YouTube channel អីនោះគឺបង្កើតឈ្មោះខ្លួនឯងមកប្រឹងទៅផ្សាយឈ្មោះខ្លួនឯងអត់មានផ្សាយឈ្មោះឲ្យអ្នកណាទេណាហើយមិនបាច់មានលុយទៅជ្រកក្រោមផ្លាក់ជាតំណាងចែកចាយរបស់អ្នកណាទេត្រូវធ្វើឲ្យឈ្មោះខ្លួនឯងល្បីប្រឹងទៅអត់ខុសទីកូន088 telephone របស់លោកឪគឺ0882551 086 27257 095 257 095 035326 086 326ធ្វើតាមអ្វីដែលលោកឪប្រាប់ណាលោកឪមានគ្រប់ណាមានគ្រប់នៅបទពិសោធន៍ទាំងអស់ទាំងចំណេះដឹងណាតាមបទពិសោធន៍មានគ្រប់លោកឪឲ្យធ្វើតាមហ្នឹងទៅមិនខុសទេកូន